ដំបូងមានជីវិតពីមហាសេដ្ឋីចិនចេកម៉ាសម្រាប់មនុស្សអាយុ20ឆ្នាំដល់60ឆ្នាំនៅក្នុងកិច្ចសម្ភាសន៍របស់កម្មវិធីទូរទស្សន៍នៅប្រទេសកូរ៉េខាងត្បូងមហាសេដ្ឋីចិនចេកម៉ាបាននិយាយទៅកាន់ប្រជាជនកូរ៉េជាពិសេសសម្រាប់ក្មេងជំនាន់ក្រោយដែលមានវ័យចិត20ឆ្នាំឲ្យបានដឹងពីការរៀបចំដំណើរជីវិតឲ្យបានត្រឹមត្រូវមិនខ្ជិះខ្ជាយពេលវេលាឬធ្វើរឿងដែលមិនត្រូវនឹងវ័យរបស់ខ្លួនមុនចូលដល់អាយុ20ឆ្នាំធ្វើខ្លួនជាសិស្សដ៏ល្អម្នាក់ដើម្បីក្រេបយកចំណេះដឹងនិងបទពិសោធន៍ល្អៗពីគ្រូបាអាចារ្យនិងចាស់ទុំនៅជុំវិញខ្លួនមុនចូលដល់អាយុ30ឆ្នាំមើលតាមគំរូអ្នកណាម្នាក់ឲ្យបានខ្ជាប់ខ្ជួនវ័យនេះជាវ័យដែលត្រូវចូលធ្វើការដូច្នេះគួរចាប់ផ្ដើមពីក្រុមហ៊ុនតូចទៅព្រោះបើចាប់ផ្ដើមពីក្រុមហ៊ុនធំតែម្ដងអ្នកអាចរៀនដឹងពីរបៀបធ្វើការងារសំខាន់ៗព្រោះអ្នកប្រៀបដូចជាផ្នែកមួយនៃម៉ាស៊ីនធំមួយគ្រឿងដូច្នេះដែរប៉ុន្តែបើចាប់ផ្ដើមនៅក្រុមហ៊ុនតូចសិនអ្នកអាចនឹងរៀនចេះពីការដាក់ចិត្តស្រឡាញ់ការងារនិងចេះបង្កើតក្តីស្រមៃរបស់ខ្លួនទៅថ្ងៃក្រោយអ្នកអាចរៀនធ្វើអ្វីបានច្រើនក្នុងពេលតែមួយនិងចេះហាត់ពត់លត់ដំខ្លួនម្យ៉ាងវិញទៀតមុនអាយុ30ឆ្នាំមិនចាំបាច់ខ្វល់ថាក្រុមហ៊ុនអ្នកចាប់ផ្ដើមការងារដំបូងតូចឬធំនោះទេតែអ្វីដែលសំខាន់គឺអ្នកដឹកនាំរបស់អ្នកគឺជាមេដឹកនាំល្អឬមួយក៏អត់ប៉ុណ្ណោះព្រោះបើមេដឹកនាំល្អអ្នកអាចរៀនសូត្របានច្រើនពេលអាយុចន្លោះពី30ទៅ40ឆ្នាំត្រូវសួរខ្លួនឯងនិងសម្រេចចិត្តឲ្យបានច្បាស់ថាចង់ធ្វើការឲ្យគេទៀតឬមួយក៏ធ្វើការសម្រាប់ខ្លួនឯងក្នុងវ័យនេះអ្នកនៅមានកម្លាំងពេញនៅឡើយចំណាច់ប្រាជ្ញាស្មារតីក៏នៅរឹងមាំគិតអ្វីក៏អាចចាញ់ដែរកុំខ្វល់រឿងជោគជ័យឬបរាជ័យបើដួលក៏ក្រោកដើរបន្តទៀតក្នុងវ័យនេះអ្នកនៅសល់ពេលច្រើនដើម្បីកែខៃស្ថានភាពបានកុំទាន់បារម្ភអីពេលចូលដល់40ទៅ50ឆ្នាំត្រូវផ្ដោតលើអ្វីដែលខ្លួនឯងពូកែតែមិនមុខបានហើយចូលដល់វ័យនេះហើយកុំចង់សាកអ្វីថ្មីទៀតអីវាដូចជារៀងហួសពេលហើយអ្នកអាចជោគជ័យតែអត្រាបរាជ័យងើបលែងរួចក៏មានច្រើនដែរដូច្នេះគួរតែដឹងច្បាស់ពីភាពខ្លាំងរបស់ខ្លួនហើយផ្ដោតធ្វើវាតែមិនមុខទៅគឺគ្រប់គ្រាន់ណាស់ទៅហើយពេលចូលដល់វ័យចន្លោះពី50ទៅ60ឆ្នាំគួរចំណាយពេលវេលានេះបង្វឹកក្មេងចំនួនក្រោយបានច្រើនតាមដែលអាចធ្វើទៅបានកុំចង់ប្រជែងជាមួយក្មេងៗទៀតអីព្រោះពួកគេអាចធ្វើបានល្អជាងអ្នកក្នុងពេលនេះគ្រាន់តែខ្វះការយល់ដឹងឬការបង្ហាត់បង្រៀនតែប៉ុណ្ណោះដូច្នេះគួរធ្វើខ្លួនជាគ្រូគេផ្ទេរចំណេះដឹងនិងទុកឱកាសឲ្យពួកគេបញ្ចេញសមត្ថភាពម្ដងចូលដល់វ័យ60ឆ្នាំគួរតែចំណាយពេលសប្បាយនឹងជីវិតចុងក្រោយដូចជាទៅលេងសមុទ្រដើរលេងកន្លែងដែលខ្លួនចង់ទៅនិងប្រឡែងលេងជាមួយចៅចៅឈានដល់វ័យនេះទៅហើយវាកាន់តែយឺតពេលក្នុងការផ្លាស់ប្ដូរហើយបើអ្នកមានទ្រព្យសម្បត្តិគួរតែរីករាយនឹងអ្វីដែលខ្លួនឯងខំប្រឹងតាំងពីក្មេងមកតែបើខ្លួនឯងនៅស្ថិតក្នុងស្ថានភាពលំបាកក៏អស់ពេលដើម្បីកែប្រែស្ថានភាពនេះទៅហើយដែរដូច្នេះគួរគិតឲ្យច្បាស់និងបែងចែកគោលដៅជីវិតឲ្យបានល្អជៀសវាងអ្វីៗហួសពេលមិនអាចខុសស្រង់បានអរគុណចំពោះការតាមដានវីដេអូមួយនេះហើយបើសិនជាចូលចិត្តកុំភ្លេចចុច Like និង Share ផងណា